ជា matsom គ្រប់ជម្រាបសួរជំពងប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានជំរេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមជាទូទាំងអស់ជទីគ្រប់រាប់អានបាទមកថ្ងៃនេះខ្ញុំបានលើកយកនៅអត្តមតព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាសាលក្រមផ្ដន់ទាទោសបរិវិជ្ជាណាស់២នាក់រឿងប្រមាថព្រះមហាក្សត្រដាក់ពន្ធនាគារម្នាក់៣ឆ្នាំបាទ រិទ្ធនីភ្នំពេញមកចក្រមជំនុំជំរះសាលាដំបងរិទ្ធនីភ្នំពេញលោកកងកំពូលនេះថ្ងៃទី3ខែមីនាឆ្នាំ2021នេះបានប្រកាសឯកក្រមសម្រាប់បដន្តទូសអតីតសមាជិកគណៈបកសង្គ្រោះជាតិពីអ្នកដាក់ពន្ធនគារមកក្នុងម្នាក់ម្នាក់3ឆ្នាំបាទតើទូសនេះត្រូវបានអនុវត្តទូទាត់មកក្នុងពន្ធនគារតែ1ឆ្នាំបាទទូសសល់ត្រូវជាទាំងអស់ បាទនឹងពីនៃជាប្រចូលថាវិការរដ្ឋក្នុងម្នាក់6លានរៀលក្រោមការចោតប្រក័ណ្ណពីបົດ5ម៉ែត្រព្រះមហាក្សត្របាទជនចោតចោតម្នាក់ឈ្មោះកុងប៊ុនហៀងភេទប្រុសអាយុ7អាយុ67ឆ្នាំបាទអតីតយោធិនចូលនិវត្តន៍រស់នៅក្នុងស្រុកសង្កាខេត្តបាត់ដំបង ຫນ <tie> -tie -tie ຶ່ງម្នាក់ទៀតឈ្មោះហងសេងភេទប្រុសអាយុ70ឆ្នាំរស់នៅស្រុកសំការខេត្តបាត់ដំបងជាមួយគ្នាបរិភោគពីអ្នកត្រូវបានដំណាងអាយកការចោទប្រកាន់ពីបទប្រមាថព្រះមហាក្សត្រតាមបញ្ញត្តិមេត្រា437នៃក្រមប្រ្មទ័នបើប្រព្រឹត្តកាលពីបើប្រព្រឹត្ត កាលពីថ្ងៃទី16ខែតុលាឆ្នាំ2020នៅខេត្តបន្ទាយមានជ័យជាក្រុមជំនុំជ្រើសរើសលោកកុលកំពូលនឹងដំណាងអាយកាលោកសំរិទ្ធីវិស្នាបាទសំរិទ្ធីវិស្នានៅចំពោះមុខអង្គសាវនាកាបាទជនជොតចៅទាំងពីរនាក់បានសារភាពថាពួកគាត់ពិតជាបាន ទូរស័ព្ទនេះគ្នាមានខ្លំសារប្រមាថដល់អង្គព្រះមហាក្សត្រប្រកបមែនបាទកាលពីថ្ងៃទី16ខែតុលាឆ្នាំ2020មកឈ្មោះកងប៊ុនហៀងបានទូរស័ព្ទទៅឈ្មោះហងសេងបាទដោយសួរថាតើឯងបានទទួលអំណោយដែរទេក្នុងពេលទឹកលិចនេះមកពេលនោះឈ្មោះហងសេងបានឆ្លើយថាមិនបានអំណោយទេគឺបានតែ គ្នាវាបំណត់ទោះក្រដល់ស្លាប់ក៏មិនចង់បានអំណោយនោះដែរណាបើមានជាតិក្រោយកើតជានាយករដ្ឋមន្ត្រីມັນឲ្យមានស្ដេចលេលឺស៊ីប្រាក់ខែធ្វើការណានឹងការប្រមាថដោយពាក្យអសរុពអកតេអក្រក់ណាអក្រក់ស្នាប់ជាច្រាមជាងនេះទៀតណាដែលមានរយៈពេលនៃការសន្ទនា ប្រហែលជា10នាទីឯនោះបាទមិនចឹងអឺទោះបានឯការប្រមាថដល់ព្រះមហាក្សត្របាទត្រូវបានស្មាដាក់ឲ្យជាប់ពន្ធនាគារបាទក្នុងម្នាក់ម្នាក់គឺ3ឆ្នាំបាទបានឲ្យសម្រាប់ពទនីមមួយនេះបាទគឺសុំបញ្ចប់ត្រឹមប៉ុណ្ណឹងបាទហើយក៏សុំបាទតាមដាននៅសាច់រឿងពទនីមមួយទៀតបាទដែលមានចំណងចើងថា សាលក្រមព្រំបដន្តាទូកកូនអាកកសម្រាប់បទល្មើសដាក់ពន្ធនគារកំណត់30ឆ្នាំបាទមរសាលក្រមសាលាដំងរដ្ឋធានីភ្នំពេញនៅថ្ងៃទី3ខែមិនិលឆ្នាំ2021នេះបានប្រកាសសាលក្រមព្រំបដន្តាទូកលើជនជាប់ចោតម្នាក់ដែលជាកូនចាប់បទល្មើសអាកកសម្រាប់ដាក់ពន្ធនគារ កម្មន័ត30ឆ្នាំបាក់ក្រមការចោតប្រក័ងពីបទឃាតកម្មបាទដោយអំភើខូខៅមរណភាពដល់ជនរងគ្រោះបាទជនចោតមានឈ្មោះអៀមស្នាងបាទភេទប្រុសអាយុ33ឆ្នាំមុខរបរជាបុគ្គលិកក្រុមហ៊ុនលក់ម៉ូតូ Honda មានលំនូវឋានផ្ទះជួលស្ថិតនៅក្នុងសង្កាត់ចោមចៅខណ្ឌពោសសេចក្តីរីទានីភ្នំពេញ សាលក្រមនេះបានប្រកាសធ្វើឡើងដោយកម្បាំងមុខលើជនជាប់ព្រោះតែបាទព្រោះតែមូលហេតុពេលវេលាមិនអនុញ្ញាតឲ្យមានការជួបជុំគ្នាបន្តពីព្រឹត្តិបាទការផ្ទុះជំងឺឆ្លង virus covid-19 បាទគឺព្រឹត្តិការណ៍ថ្ងៃ20ខែកុម្ភៈប៉ុន្តែຈັດជាចំពោះមុខបាទ film រំលឹកថាសំណុំរឿងក្តីគិតកម្មដោយអំពើខូខើមួយនេះជន់ចោតជាកូនមានជំងឺសរសៃប៉ាសានដោយបានធ្វើសកម្មភាពអាកសម្រាប់បដាយបង្កើតកាត់ផ្តាច់ក្បាលពីដងខ្លួនបាទត្រូវបានស្លាដំងរីតិក្នុងពេញលើកយកមកបើកសវនការ ការពីររសៀលថ្ងៃទី16ខែកុម្ភៈឆ្នាំ2021បាសនាកាមានលោកកុលកំពូលជាប្រធានក្រុមប្រឹក្សាជំនុំជម្រះដែលមានជំនឿច្បាស់ចောင်းបានមកឆោនៅមុខរងវងក្រចកផ្សេងសម្រាប់ដើម្បីឲ្យអង្គសាវនាកាធ្វើការសាក់សួរដេញដាល់មុនសម្រេចបដានទីតូចបាទតាមរបាយការណ៍របស់សមាជិកគឺលោកជាសវណ្ណ ទីការងទទួលបន្ទុកផ្នែកប្រមត្តនខណ្ឌពោធិសែនជ័យបានរៀបការជូនទឡាកាក្នុងសាវនាកាថាកាលពីវេលាល្ងាចថ្ងៃទី28ខែសីហាឆ្នាំ2020បាទលោកបានទទួលព័ត៌មានថាមានអំពើឃាតកម្មមួយបានកើតឡើងនៅក្នុងភូមិចំចៅចៅបាទពេលនោះលោកក៏បានដឹកនាំកម្លាំងសមត្ថកិច្ចមូលដ្ឋានទៅចុះដល់ទីកន្លែងកើតហេតុ นายបានឃើញសពស្ត្រីចំណាស់ម្នាក់ត្រូវគេសម្លាប់កាត់ក្បាលប្រដាច់ចេញពីដងខ្លួននៅមុខបន្ទប់ផ្ទះជួលក្នុងកូនកំប៉ັດចុងស្រួយមួយនៅខបែសាសពបាទមកព្រមនោះសមាជិកកឹបបានប្រមូលព័ត៌មានក្នុងវិញ្ញាណកន្លែងកើតហេតុទៅដូចថាជនរងគ្រោះដែលស្លាប់ឈ្មោះហាក់សៃហាអាយុ65ឆ្នាំជាអ្នករស់នៅក្នុងខេត្តកំពង់ចាម ដែលเติบឡើងមកយកកូនប្រុសរបស់គាត់ដើម្បីទៅព្យាបាលជំងឺសរសៃប្រសាទបាទលោកជាសវណ្ណបានបន្តថាក្រ ாய் ទៅតัวបានពលធម៌នោះមានកម្លាំងសមត្ថកិច្ចរបស់លោកក៏បានស្វែងរកជົນដៃដល់เติบប្រទេសឃើញឈ្មោះអៀមសំណាងស្លៀកក្រមាឈរក្រោមដើមឈើមានប្រឡាក់ដោយឈាមនៅក្នុងដៃបាទ បានសមត្ថកិច្ចបានចាប់ខត់ខ្លួនតែម្ដងបាទហើយបាននំទៅកន្លែងកាត់ហេតុដើម្បីប្រមូលព័ត៌មានលម្អិតនិងធ្វើកំណត់ហេតុដាក់ជូនទៅស្ថាប័នអយ្យការអមសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធនឹងអំពើហេតុការណ៍នោះបាទសមត្ថកិច្ចបានបញ្ជាក់ថានៅល្ងាចថ្ងៃកាត់ហេតុជនរងគ្រោះបានរៀបចំអីវ៉ាន់ដើម្បីនាំកូនទៅស្រុកកំណើតវិញបាទសម្រាប់តែពេលនោះជនណៃដល់ដូចជាលោកសតិ បើស្រាតពេញផ្ទះមកជិះហែធ្វើឲ្យគេគ្រប់គ្នាខ្លាចມັນមានហ៊ាននៅក្បែរមកចំណាយឯម្ដាយចេះតែរាររាំងកូនមកចាប់មិនឲ្យចេញទៅក្រៅផ្ទះបាទទាំងខ្លួនស្រាតដំណកោមកស្រាប់តាំងពេលនោះជួនថ្ងៃដល់បានទាត់ម្ដាយបង្កាត់ចំនួន3ជើងចំតាមត្រួងបណ្ដាលឲ្យគាត់ដួលសន្លប់ស្ដូកស្ដាំង បន្ទាប់មកជុនដៃដលក៏បានយកកូនកម្បាត់ចុងស្រួយបាទទៅអាកកម្លាយកាត់ក្បាលប្លាច់ចេញពីកហើយក៏រត់ចេញពីផ្ទះទៅកើមភូមិបាទឈរលើទួលមួយបាទរហូតដល់សមាជិកទឹកចាប់ខ្លួនបាទចម្លាយនៅក្នុងសវនការជុនដៃដលបានសារភាពម្ដងខុសម្ដងត្រូវថា ខ្លួនមានជំងឺសរសៃប្រសាទយូរមកហើយបាននឹងបានទទួលការព្យាបាលពីមន្ទីរប៉ែតរុស្ស៊ី។មកហើយនៅថ្ងៃកើតហេតុនោះខ្លួនឃើញបដាយបង្កើតដូចជាខ្មោចមកលងគេទៅគេសម្លាប់បានចំណាយមេធាវីការពាក្យប្តីឲ្យជន់ដៃដល់បានបានស្នើសុំឲ្យតុលាការពិនិត្យនិងពិចារណាឡើងវិញលើស្ថានភាពជំងឺផ្លូវចិត្តរបស់ឃាតករ។ បាទមានការបញ្ជាក់ពីគ្រូពេទ្យជំនាញច្បាស់លាស់គោប3តារាការលើកលែងចោទបាទនឹងដោះលែងជនដៃដាល់ឲ្យរួចផុតពីការឃុំកែបបាទមិនចឹងគាត់ជាកោតកនេះបាទជាកោតកនេះគឺជាមនុស្សដែលមានរសៃប្រសាទបាទគឺម្ដងដឹងខុសត្រូវបាទម្ដងมันដឹងបាទម្ដងងប់សតិចឹងដែរបាទ បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកញ៉ៃលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like សៀមកចុច Subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា